ប្រិមិនជាទីមេត្រីឆនសវណ្ណរៀងធ្លាយរូបថនអបថើបសង្សារធ្វើឲ្យស្រីស្អាតជាច្រើនខកចិត្តមិនស្ទើរជារឿងភញាប់អល់មួយដែលថ្មីថ្មីនេះតារាចម្រៀងឆនសវណ្ណរៀងបានបង្ហាញរូបថនអបថើបស្រីស្នេហ៍នៅថ្ងៃដែលលោកប្រារព្ធខួបស្នេហ៍ជាមួយនារីម្នាក់នៅក្លឹបកំសាន្តមួយកន្លែង ក្រុមមុំក្រុមមុំជាច្រើនបានសម្ដែងការខកចិត្តព្រោះតែសវណ្ណរៀងអបរិទ្ធស្រីស្នេហ៍មិនព្រមប្រលែងសោះខណៈដែលនារីខ្លះថាខំលួចស្រឡាញ់ជាយូរមកហើយតែមិនដែលដឹងថាពូរឿងមានស្រីស្នេហ៍បែបនេះទៅហើយសោះទោះជាយ៉ាងណាក្រោយការបង្ហាញភាពផ្អែមល្ហែមស្អិតដោយស្គាល់តាំងម៉ែនោះឆនសវណ្ណរៀងមិនប្រកាសឲ្យគេដឹងអំពីគម្រោង ដឹកដៃកម្ពុលស្នេហ៍ជូរងការនៅពេលណាឡើយស្របពេលដែលក្រុមអ្នកគាំទ្រតារាចម្រៀងរូបនេះលន់មកថាពេលនេះពូរេសចេះស្រឡាញ់ស្រីហើយដោយឡែកនារីមួយចំនួនទៀតបានបញ្ចេញសារបែបទោចចិត្តថាគ្មានសំណាងបានធ្វើប្រពន្ធសវណ្ណរៀងអូនបានរូបថតគេបានបង ឆនសវណ្ណរៀងធ្លាប់សាររូបភាពថាមានស្រីស្នេហ៍ជានិស្សិតម្នាក់រស់នៅអាមេរិកឈ្មោះអារីយ៉ាតែដំណឹងស្នេហ៍តារាចម្រៀង រោមត្រង់ច្រើនរូបនេះបានស្ងប់ស្ងាត់ជាច្រើនឆ្នាំមកហើយប៉ុន្តែនៅថ្ងៃរៀបការពិធីការនីប៉ែនស្រីពេញកាលពីថ្ងៃទី 8 មករា 2021 នោះសវណ្ណរេងក៏បានបណ្ដើនារីផ្លាច់មុខម្នាក់ស្និទ្ធស្នាលដោយគូស្នេហ៍ផងដែរទើបធ្វើឲ្យគេសង្ស័យថាស្រីនោះជាអនាគតភរិយារបស់លោកសវណ្ណរេង ដើម្បីឲ្យអ្នកគាំទ្រឈប់យល់ច្រឡំថាសវណ្ណរេងមានប្រុសតាមស្នេហាចរន្តជាងស្រីទៀនតើពេលនេះម្ចាស់បនអារម្មណ៍ពេលខូចចិត្តរូបនេះក្លាហានហ៊ានអោបថើបសង្សារកណ្ដាលវងមនុស្សតែម្ដងចាមិនធម្មតានោះទេពេលនេះឆនសវណ្ណរេងបង្ហាញរូបថតថើបគូស្នេហ៍ដែលធ្វើឲ្យនារីជាច្រើនខកចិត្តដែលខំលួចស្រឡាញ់តាំងពីយូរ នារីម្នាក់នេះពិតជាសំណាងមែនទែនដែលបានអាយដលក្នុងដួងចិត្តប្រិយមិត្តជាច្រើនធ្វើជាសង្សារមិនយូរនោះទេឆនសវណ្ណរេងនឹងដឹកដៃគូស្នេហ៍ចូលរោងការដោយតារាដទៃទៀតជាក់ជាមិនខានឡើយចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពរមេនមួយទៀតដែលតេតងទៅនឹង ក្រោយដឹងរឿងអស់ទាំងនេះស្រាប់តែគូម៉ាបង្ហោះសារយ៉ាងកំសត់ទាំងនេះដាក់ចំចំចំពោះអូក្រិដ្ឋជនដែលបានស្លាប់ចាថាតើលោកគូម៉ាបាននិយាយបែបណានោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាជុំវិញករណីក៏ក្រឹកខ្លាំងពីរឿងចៅរៀបគម្រោងប្លន់លុយ1លានដុល្លារតែមិនបានសម្រេចព្រោះត្រូវម្ចាស់ផ្ទះដឹងមុនហើយក៏រៀបចំគម្រោងស្ទាក់ចំចាប់ចោលទាំងបួនអ្នកនោះប្រិមត្តប្រហែលជាបានដឹងជ្រាបច្បាស់ហើយ ដោយឡែកនេះបើយោងតាមប្រភពគណនីរបស់តារាចម្រៀងដ៏ល្បីគឺលោកគូម៉ាបានបង្ហោះសារយ៉ាងមានន័យបែបនេះបន្ទាប់ពីអូក្រិដ្ឋជនបានស្លាប់ដោយលោកបាននិយាយថាមនុស្សស្លាប់គឺផុតអស់ហើយនៅឡើយតែសាច់ញាតិឪពុកម្ដាយបងប្អូនដែលជាអ្នកត្រូវរងទុក្ខជាពិសេសគ្មានម្ដាយឪពុកណាគ្រប់គ្រងនិងចង់ឲ្យកូនដើរផ្លូវខុសទេកុំឲ្យហួសពេលនឹងមានវិបត្តិសារី ក្នុងនាមជាកូនសូមសាងល្អផ្ដល់ស្នាមញញឹមឲ្យលោកពុកអ្នកម៉ែនិងដឹងគុណលោកធ្វើខ្លួនជាមនុស្សល្អសម្រាប់គ្រួសារសង្គមនិងប្រទេសជាតិនៅឲ្យគេស្រឡាញ់ចាក់ចិញ្ចឹមឲ្យគេអាល័យដំបូងមានរបស់លោកឪពុកខ្ញុំបន្តពីឃើញសារនេះហើយក៏បានធ្វើឲ្យហ្វេនៗជាច្រើនចូលខមមិនគ្រប់គ្រងចំពោះការលើកឡើងរបស់លោកហើយក៏បានសារចែករំលែកតៗគ្នាជាច្រើនអ្នកផងដែរ ចានេះគឺជាសារមួយរបស់លោកគូម៉ាបន្តពីរឿងក៏ក្រៅប្រទេសតេតងជាមួយនឹងអូក្រិដ្ឋជនទាំងបួនអ្នករៀបចំគម្រោងប្លន់តែមិនបានសម្រេចចុងក្រោយក៏ត្រូវស្លាប់ខ្លួននោះដោយលោកបានលើកយកដំបូងមានរបស់លោកឪពុករបស់ខ្លួនលើកមុខនិយាយថាមនុស្សស្លាប់គឺផុតអស់ហើយនៅឡើយតែសាច់ញាតិឪពុកម្ដាយបងប្អូនដែលត្រូវរងទុក្ខហើយក៏គ្មានឪពុកម្ដាយណាចង់ឲ្យកូនធ្វើរឿងអាក្រក់បែបនេះដែរក្នុងនាមជាកូនសូមដឹងគុណឪពុកម្ដាយធ្
chấm rần mình mến bật rứt ấm bớ đài thơ ở sân cung sắp bơm có đôi chiếc thơ bạp chật ở bụng mặt ái ở nơi cọng kế bẹp này lời chưa bị xe tiện nút rút ở kê sở lánh slap tớ ở kê ở lại mình mến slap tớ kê ở bẹp này lời chà tạo bom bồn vô dân nạ đáy xông chôn banh chanh mà tệ mà nẹ mùi tệ tông bồn mê này đáy có xông mình chọc tại trâm này xông chạy subscribe nâng rút cận đấng bày tựa tụ bàn bồn mê thamay thamay chèo bần tỏ tiền xông ở cún xông có rụp lìa.